អញ្ចឹងបានជាឆ្នាំ1431សម្ដេចពញាយ៉ាតដែលលោកបានវាយរំដោះយកទឹកដីនឹងហើយរំដោះខេត្តមួយចំនួនទៀតលោកថយទីមកតាំងរាជធានីនៅទួលបាសាននេះជារឿងឈឺចាប់បំផុតក្នុងរាជពង្សាវតារខ្មែរដែលខ្មែរនឹងឈឺចាប់ពួកបោះបង់ទីក្រុងមួយដ៏ល្អបំផុតមកនៅឯទីជនបទដាច់ចម្លែកនេះឃើញទេជារឿងឈឺចាប់ណាស់ប៉ុន្តែខ្មែរនេះព្រមព្រមណាហើយខ្មែរក៏ចាប់កសាងទៀតចំណៃមួយដែលលោកស្រីចាំអារម្មណ៍មើលខ្មែរនយោបាយទឹកនឹងធំនេះនេះចំនួនសម័យអង្គរនេះគេហៅថាដាតតាដាតហ្នឹងគឺបារាយនៅមានបារាយ5នៅទីក្រុងអង្គរដល់ចេញពីអង្គរមកគឺយើងមកកសាងបារាយដែរទួលបាសាននេះនៅក្នុងឃុំបារាយឃុំបារាយមានន័យម៉េចវាបារាយទឹកហ្នឹងហើយនៅកំពង់ធំមានស្រុកមួយឈ្មោះថាស្រុកបារាយស្រុកបារាយហ្នឹងជាបារាយពួកខ្មែរឲ្យតម្លៃទៅនយោបាយទឹកអញ្ចឹងបើមានឈ្មោះបារាយបារាយឃុំបារាយស្រុកបារាយអីហ្នឹងបារាយមានច្រើនកន្លែងកសិករខ្មែរឧស្សាហ៍កសិករខ្មែរស្គាល់នយោបាយទឹកកសាងទឹកដី